ក្រុមចំណងជើងថាសេសំសារិកាវគ្គទី16បទពាក្យ7សូត្របែបសំប្រភ្នូតសុទ្ធជួនដោយអ្នកគ្រូសុកលីកំដរត្រូវដោយលោកយឹងធីរ៉ាYeah.
តោយតា